បាទសូមស្វាគមន៍ជាថ្មីមកកាន់វគ្គ Daily Talk បាទនៅថ្ងៃនេះបាទកម្មវិធី30 Daily Talk ក៏យើងមានវត្តមានបាទភ្ញៀវកិត្តិយសពិសេសបាទដែលជានារីដ៏ស្រស់សោភាបាទហើយក៏ជាម្ចាស់ brand មួយបាទដែលទើបតែបង្កើតថ្មីនៅក្នុងប្រទេសកម្ពុជារបស់យើងជា brand នៅក្នុងស្រុកយើងតែម្ដងហើយនៅថ្ងៃនេះយើងនឹងបានជួបជាមួយនឹងណារ៉ាត់ផ្ទាល់បាទចង់ដឹងថាតើមូលហេតុអ្វីបានជាគាត់សម្រេចចិត្តបង្កើតនៅ brand ហ្នឹងនៅលើទីផ្សារប្រទេសកម្ពុជាហើយអ្វីក៏គាត់មិនយក brand មកពីបរទេសមកលក់នៅលើទីផ្សារប្រទេសកម្ពុជាយើងបាទអញ្ចឹងប្រិមត្តដែលកំពុងតែទស្សនានៅក្នុងកម្មវិធីនេះមានអ្វីដែលជាការចូលរួមលើកទឹកចិត្តឬក៏បាទចង់បញ្ចេញជាមតិយោបល់ឬក៏ចោទជាសំណួរអីផ្សេងៗកុំភ្លេចចូលរួមជាមួយនឹង30 Daily Talk ទាំងអស់គ្នាបាទដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរយើងសូមបង្វែរប្រិមត្តទៅជួបជាមួយនឹងវត្តមានភ្ញៀវកិត្តិយសពិសេសនៅក្នុងថ្ងៃនេះតែម្ដងបាទជំរាបសួរណារ៉ាត់បាទចាជំរាបសួរសុខសប្បាយធម្មតាទេបាទថ្ងៃហ្នឹងចាសុខសប្បាយចុះទីកោវិញអត់អីបាទសុខសប្បាយសុខបន្ទប់ដើរអន្ទឹមគ្នាអត់មិនចឹងបាទព្រោះយើងសុខពេលដែលយើងមានលុយចាយបាទហើយយើងអត់សូវសុខពេលដែលយើងចិត្តដាច់លុយអូបាទបាទចឹងដែរទេណារ៉ាត់បាទយល់ទៅអត់អីដែរសុខសប្បាយការងារមកហោហាយទៅយើងចេះតែប្លោកៗចឹងបាទការងាររលូនធម្មតាទេបាទចាចាទៅបានល្អបាទអាចស្វាគមន៍ទៅកាន់វត្តមានបងប្អូនប្រិយមិត្តទស្សនិកជនតិចទៅបាទចាជាដំបូងខ្ញុំមកសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីសិទ្ធី Daily Talk បាទចាហើយអរគុណមែនតើដែលបានផ្ដល់ឱកាសតែអញ្ជើញខ្ញុំផ្ទាល់ជាវាគ្មិនចាហើយការសែនហ្នឹងក៏មិនមែនថាខ្ញុំជោគជ័យអីដែរគាត់ថាខ្ញុំដូចថាយើងមានបទពិសោធន៍ក្នុងការចែករំលែកចាហើយវាក៏ជាលើកទី2ចាឆ្នាំមុនគឺជួបម្ដងជាមួយនឹងកម្មវិធីហើយទី2ហើយអរគុណតែកម្មវិធីក៏ផ្ដល់ឱកាសម្ដងទៀតចាអរគុណបាទដោយសារតែដូចថាក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរម្នាក់គេថាសប្បាយចិត្តនៅពេលដែលឃើញថាយុវតីខ្មែរយើងបានថាក្លាហានហើយហ៊ានបង្កើតនៅអ្វីដែលជារបបកំហើញថ្មីខ្លួនឯងបាទពីព្រោះថាអ្វីដែលជាស្នាដៃកូនខ្មែរយើងយើងតែងតែចង់ឲ្យបងប្អូនគាត់ស្គាល់បានច្រើនអញ្ចឹងហើយបានជាកម្មវិធីបានអញ្ជើញម្ដងហើយម្ដងទៀតអញ្ចឹងណាបាទបាទអរគុណអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរសូមសួរទៅកាន់នរតសំណួរទី1តែម្ដងដូចថានឹកឃើញយ៉ាងម៉េចបានទៅជាបង្កើតផលិតផលបាទជាផលិតផលក្នុងស្រុកស្លាកសញ្ញាក្នុងស្រុកដែលខ្លួនឯងបាទចាអញ្ចឹងទៅគឺខ្ញុំសូមនិយាយពីដើមដំបងណាចាតាមដំបងគឺដោយសារចិត្តខ្ញុំដំបងគឺពីដើមកន្លែងរបស់ក្នុងស្រុកផងខ្ញុំជួចចិត្តដូចថាការដូចថាការគ្រប់គ្រងអញ្ចឹងណាចាហើយក្រោយមកទៅខ្ញុំក៏ជួប partner ខ្ញុំដែលគាត់គឺជាម្ចាស់រោងចក្រតែគាត់ជាជនជាតិខ្មែរចាគាត់បានដេកអាចចេញទៅប្រទេសក្រៅចាហើយក្រោយមកគាត់ក៏បែកគំនិតថាយើងគួរតែបង្កើតអ្វីខ្លួនឯងចាហើយគាត់ក៏មក discuss ជាមួយខ្ញុំថាចង់ partner មួយគាត់អត់អញ្ចឹងទៅខ្ញុំស្ដាប់ទៅឃើញថាអូខេតំណងខ្ញុំឆ្លាញ់ផងយើងអាចធ្វើការជាមួយគ្នាបានខ្ញុំក៏ធ្វើការជាមួយគាត់ទៅអញ្ចឹងណាចាហើយយើងចង់លើកកម្ពស់ជាមួយនឹងវិស័យ fashion នៅប្រទេសកម្ពុជាយើងឲ្យបានល្អចាបាទអាចបញ្ជាក់ទៅកាន់ប្រិមតិចបានទេតើផលិតផលហ្នឹងឈ្មោះអីបាទចាគឺយើងធ្វើក្អែខ្មែរដែលយើងឈ្មោះថាដាក់ឃ្លោចាដាក់ឃ្លោដាក់ឃ្លោបាទបង្កើតបានប្រមាណខែប្រមាណឆ្នាំដែរហើយឬក៏ទើបតែបង្កើតថ្មីថ្មីនេះទេបាទចាបើនិយាយទៅគឺយើងក្មេងខ្ចីមែនតើយើងបង្កើត project ហ្នឹងគឺខែ3ខែ4ចាហើយបច្ចុប្បន្នហ្នឹងគឺថ្មីថ្មីហ្នឹងគឺពួកខ្ញុំតាំងតបើក outlet ដំបូងគឺនៅឯខាងគិរីរម្យបាទចាប៉ុន្តែអត់ទាន់សម្ពោធជាផ្លូវការនៅឡើយទេគ្រាន់តែដាក់លក់បណ្ដាបណ្ដានេះបាទចាយើងជា soft opening យើងធ្វើតែទីផ្សារយើងបោះដុំបោះអីឲ្យអ្នកលក់គាត់យកទៅលក់បណ្ដាបណ្ដាអញ្ចឹងណានិយាយថាយើងបញ្ជ្រាបចូលទៅកាន់ទីផ្សារសិនបាទថាផលិតផលថ្មីគឺយើងចាប់ផ្ដើមបញ្ជ្រាបចូលមើលដើម្បីស្ទាបស្ទង់ការគ្រប់គ្រងប្រចាំប៉ុណ្ណាទើបយើងចាប់ផ្ដើមនិយាយថាវាលក់ខ្លាំងតែម្ដងចាចាបាទនេះជាគេហៅថាយុទ្ធសាស្ត្រទីផ្សារមួយមួយរបស់អ្នកដែរគាត់ជាម្ចាស់អាជីវកម្មនីមួយនីមួយណាចាចាបាទហើយតាកតងនឹងសំណួរដូចគ្នានឹងដែរបាទដោយសារតែឥឡូវនេះមានមិនថាតែនារីមិនថាតែបុរសទេយុវវ័យយុវវ័យបាទយុវវ័យនៅក្នុងប្រទេសកម្ពុជារបស់យើងភាគច្រើនគឺគាត់ចូលចិត្តលក់កាលតាមអនឡាញហើយគាត់នាំចូលពីក្រៅប្រទេសមកបាទដោយសារតែគាត់ចំណេញពេលវេលាផងហើយគាត់អត់សូវឈឺក្បាលវិលមុខទៅបង្កើត design អីកៅអីខ្លួនឯងដាក់ម៉ូដអីខ្លួនឯងអញ្ចឹងទៅណាបាទហើយគាត់បានចំណេញគួរសមដែរប៉ុន្តែហេតុអីបានជាបាទណារត់កំណត់ខុសពីគេអត់ចង់ធ្វើដូចគេអញ្ចឹងបាទចាអរគុណជាមួយនឹងសំណួរចាក់ដោតមីនេះដែរព្រោះឥឡូវហ្នឹងគឺឃើញថាបច្ចុប្បន្នយុវវ័យយើងគាត់ចូលចិត្តបង្កើតជាមួយនឹង business online គាត់យកកាអាពីប្រទេសជិតខាងណាចាទីមួយគឺខ្ញុំមើលឃើញចាក់ដែរខ្ញុំមើលឃើញថាយុវវ័យយើងមិនត្រឹមតែគាត់ចង់រកស៊ីទេគាត់ឆ្លងជាមួយនឹងការស្លៀកពាក់
ចាគាត់ស្វែងមុនការស្លៀកពាក់អញ្ចឹងទៅហើយឃើញថា fashion នៅប្រទេសកម្ពុជាយើងក៏វានេះដែរក៏វាឃើញថាវាដូចថាលុបលងណាឃើញគេចូលចិត្តពាក់កអាវបែបឆាឆាយមួយទៀតគឺរសារខ្ញុំទៅថៃផ្ទាល់ខ្ញុំទៅថៃខ្ញុំឃើញថាទីផ្សារថៃគឺ fashion ថៃគឺឃើញថាគេពាក់គឺថាសកម្មចាមានថាពួកគាត់នៅផ្សារគាត់ភាគច្រើនគឺគេប្រើ brand ខ្លួនឯងប្រើក្នុងស្រុករបស់គេហ្មងបាទចាហើយខ្ញុំមើលឃើញថាអាជីវករខ្មែរយើងគឺទៅយកអាពីគេច្រើនណាចាតែអាជីវករក្នុងស្រុកគេក៏មាននៅប្រទេសយើងក៏មានដែរចឹងខ្ញុំគិតថាខ្ញុំចង់យ៉ាងដែរខ្ញុំថាថ្ងៃក្រោយខ្ញុំចង់ឲ្យប្រទេសខ្មែរយើងគឺអញ្ចឹងដែរគឺឲ្យកូនខ្មែរយើងគាត់លក់អ្វីដែលជារបស់ខ្លួនឯងបានមានអ្វីដែលជាស្នាដៃផ្ទាល់ខ្លួនអញ្ចឹងទៅចាហើយគាត់មិនចាំបាច់ហត់ឡើងចុះថៃច្រើនដងអញ្ចឹងយើងមានស្រាប់ហ្មងចាខ្ញុំចង់អញ្ចឹងដែរពិតជាចាក់ដោតមែនតើគេថាមានផ្នត់កំណត់មួយនេះថាយើងបានជួបប្រទេសអ្វីមួយហើយវាធ្វើឲ្យយើងនេះថាពញាក់អារម្មណ៍ដែលយើងជាស្មារតីក្នុងនាមយើងជាប្រជាពលរដ្ឋក្នុងប្រទេសមួយគេថាយើងចង់ឲ្យយើងមានអ្វីដែលជារបស់ខ្លួនឯងបាទដោយសារតែនៅប្រទេសថៃនៅរដ្ឋឃើញថាគេលក់ brand របស់គេខ្លួនឯងគេផលិតក្នុងប្រទេសគេហើយគេលក់នៅក្នុងប្រទេសគេហើយប្រជាពលរដ្ឋគេមានការគ្រប់គ្រងលើផលិតផលខ្លួនឯងប៉ុន្តែមូលហេតុហ្នឹងហើយបានជានៅរដ្ឋចង់ឲ្យនេះថាយើងមានអ្វីដែលជារបស់ខ្លួនឯងដាក់លក់នៅលើទីផ្សារខ្លួនឯងហើយប្រជាពលរដ្ឋខ្មែរយើងខ្លួនឯងហ្នឹងគឺគ្រប់គ្រងអ្វីដែលជារបស់ខ្លួនឯងបាទចង់ឃើញចឹងហ្នឹងហើយចង់ឃើញចឹងបាទប៉ុន្តែក៏ទន្ទឹមនឹងនោះដែរក៏ត្រូវតែមានការគ្រប់គ្រងពីបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែរដោយសារតែឥឡូវហ្នឹងនិយាយដោយត្រង់ដោយសារតែបងប្អូនខ្មែរយើងមួយចំនួនគាត់និយាយថាគាត់អត់សូវជឿជាក់ថាផលិតផលក្នុងស្រុកប្រមាណទេឲ្យតែឮថា made in Cambodia ហ្នឹងគឺគាត់អត់ដូចអត់សូវចង់ទិញអីចឹងណាបាទគាត់រកតែប្រទេសស្អីណាចិត្តខាង brand អញ្ចឹងទៅគាត់ដឹងតែទិញទៅបីជាតម្លៃរៀងថ្លៃតិចក៏ដោយបាទឥឡូវបន្តទៅកាន់សំណួរមួយទៀតបាទហើយមុននឹងការបង្កើតទៅជាផលិតផលខ្លួនឯងដែលជារបស់ខ្លួនឯងបាទ brand The Clone ហ្នឹងតើណារដ្ឋមានបានសិក្សាស្រាវជ្រាវបាទទៅលើ fashion អីហ្នឹងបានច្រើនទេមុននឹងឈានដល់ការបង្កើតផលិតផលនឹងមួយបាទចានិយាយទៅមុននឹងបង្កើតជាមួយនឹង project មួយនេះគឺយើងបានសិក្សាពីគុណភាពអាយដែលរោងចក្រគាត់បានដេពីមុនមកអញ្ចឹងណាចាឃើញថាយើងអាចទទួលយកបានដោយសាររោងចក្រពីមុនគឺគាត់ដូចថាទទួលដេកអាវដល់ខាង brand ពីខាងបរទេសចាអញ្ចឹងទៅហើយខ្ញុំគាត់ថាបើគាត់ដេកអាវគេបានគាត់ក៏អាចដេករបស់យើងបានដែរចាទីមួយគឺគុណភាពហើយទីពីរខ្ញុំគាត់ថាតម្លៃចាដោយសារយើងមានរោងចក្រស្រាប់ចាយើងមានបងប្អូនខ្មែរយើងនៅក្នុងប្រទេសស្រាប់អញ្ចឹងទៅខ្ញុំគាត់ថាបើសិនជាយើងមានខ្លួនឯងតម្លៃយើងក៏ធូរដែរចាក៏ធូរដែរហើយទី2ក៏យើងមានអ្នកដែលគាត់ច្នៃម៉ូដតែគាត់ដូចថាគាត់អាចច្នៃបានល្អខ្ញុំជឿជាក់លើសម្ដីពួកគាត់ចាគុំជោគនេះទៅចាខ្ញុំគាត់ថាអូខេយើងអាចបញ្ជាបានដែលយើងដំបូងគឺយើងហកអនឡាញសិនចាការហ្នឹងដំបូងគឺខ្ញុំអត់ទាន់បើកជាអោឡេទេគឺខ្ញុំមានតែជាលក្ខណៈបែបអនឡាញដាក់ដាល់អញ្ចឹងណាគាត់ចង់បានពួកខ្ញុំមានអ្នកដឹកជូនឲ្យពួកគាត់ទៅចាដល់ពេលក្រោយមកឃើញថាខែ7ខ្ញុំថាវាដល់ពេលពួកយើងត្រូវតែមានអាឡែទូចមួយមកល្មមក្នុងការដែលយើងអាចការតិជនគាត់មកវិសិតហាងយើងឬក៏ភ្ញៀវបរទេសខ្ញុំគាត់ចង់មកឃើញឬក៏ដូចថាអាជីវករផ្សេងផ្សេងគាត់ចង់មកឃើញហាងយើងគាត់អាចយកអាយពីហាងយើងទៅលក់បន្តចាអញ្ចឹងពួកខ្ញុំក៏បើកហាងទៅបាទចាចំពោះម៉ូតខោអាវដែល design មួយមួយហ្នឹងតើជាកំណត់របស់ណារដ្ឋផ្ទាល់ឬក៏យ៉ាងម៉េចដែរបានអត់ទេចាគឺពួកខ្ញុំមានក្រុមការងារដែរពួកយើងសុខសាន្តតែជាជនជាតិខ្មែរទាំងអស់បាទចាហើយអ្នក design ពួកខ្ញុំគឺខ្មែរចាគាត់ដូចថាគាត់ focus ទៅលើ design អញ្ចឹងណាប៉ុន្តែពួកខ្ញុំមានគ្រាន់តែជា idea ខ្ញុំថាអូខេខ្ញុំគិតថាម៉ូតនេះឥឡូវគឺគេនិយមច្រើនអញ្ចឹងគាត់នឹងយើងក៏យក sample ឲ្យពួកគាត់មើលទៅហើយគាត់ក៏ជាប្រឈមឆ្នៃធ្វើម៉េចឲ្យវាចេញជាក្អែដែលមិនមែនជាលក្ខណៈទុកពីពីគេតែវាជាលក្ខណៈ creative មានថាយើងគុំគំនិតពីនេះពីនោះមកដើម្បីជាម៉ូតមួយទៅបាទគេហៅថាការ creative បាទហ្នឹងហើយដូចថាយើងផ្សាយផ្សំពីខាងនេះបន្តិចខាងនោះបន្តិចទៅទៅជាអ្វីមួយដែលថ្មីចាចាបាទហើយការ design ឬក៏អីទាំងអស់ហ្នឹងតើវាអាចជួបផលលំបាកទេក្នុងនាមយើងថាជាអ្នកបង្កើតនៅផលិតផលថ្មីមួយហើយយើងត្រូវដូចថាបង្កើតទៅជា mode fashion ដើម្បីបំពេញនៅតម្រូវការឬក៏ចំណង់ចំណូលចិត្តដល់អតិថិជនទៀតថាវាជួបផលលំបាកអ្វីខ្លះដែរបាទបើស្ទឹងជាយើងនិយាយពីផលលំបាកគឺនេះដែរចាព្រោះថាយើងត្រូវតែស្ទាបស្ទងថាតើយុវវ័យយើងបច្ចុប្បន្នគឺគាត់និយមខោអាវអីគេហើយយើងមិនចេះតែចេញ mode
tam vậy dương chóng cứ dương thở mưa và sạp tê dương cứ chụp tê cái đá phóng bạn chà cái đá dương tới dương thở thương mấy chỗ này bài mấy đồng bài ở phía sạp xong này chúng mình nói cà xếp tê dương chà quạt bẹ tới cứ quạt comfort á chà hơi ở mưa tiêu dương thở sạc xa chúng mình nâng cùng nập hiệp phải cái nạt chà môn dương đã trôn chà dương thở mưa tha ta vì sạp xong mình nâng mô đồng ọt chứ cái dương đã mô nó thở thì bằng tay cái nạt dương bị ọt thở chà chắc chưa đem mà khó có dương thừa dương khá bê và liệt khá đánh chấn á này bà hay ở nhà rất con ấy pay đôi thà nó bê để dương mong cao bàn từ chỉ một mùi được có fashion mùi để dương tiêm nâng tranh lụa và phần tay dương ở toàn đăng tê thà ta nâng miền ca control tràn được có ở đây hay cơ thà viên nâng thỏa mà đá và tờ brand là bây chỉ tràn này nóm cho màu bì kram vật tê hay dương chia brand mùi đại tư tại nâng đốt đá thamay mùi phóng và ta mẹ rõm thà pay được có cơ thà ở dạng nạt đá và nó bê đại brand mùi tranh màu chẳng bàn tập bốn thì hiện việc hay thế còn ta cả tháng đằng thay kia cho chặt ở đây chà bật tay dương cỏ hiện lộp luôn lụi chờ nè dương còn vượt tay nhặt lại chụp dương tập bốn trắng nè chà hay còn bên khơi tha vịt bẹn má cứ lo đây cả tháng nhưng mà ấy sẽ cần hạt mới tới khe lõ mọt lõ vì ở trên phổi ở trên ấy hay tập bên lên trắng sờ bài chặt chà hay có việc khỏi khối có chưa yêm nhưng ha ok dân thả lại chơi nhé phụ miên là làm thả đôi đây thả miên kê đây thả quạt bị chụp yên chụp mình nâng cả phụ nhóm chấn ấy đấy cha hai là nó có nhựa pay thì là nó cứ miên cái thả mốt cát thả chơi nó còn là dương lộp luôn thì cha dương dọc màn mỗi đại dương ai supply chụp mình nâng tìm xa dương không sụp dương cha bạn cái thả dương xả là bóng sấn bạn đom step chẳng thế nào bà phần tay bà chỉ lo maintain đời xa tay bà sân chỉ dừng nơi tại mình hiên xả là bóng cứ nơi tại ở miền ngay đằng tranh chỉ rụp riêng ấy tôi bây giờ dừng miền cùng nịch chẳng nào cả đời bà lưu ra đời dừng miền cùng nịch thấy buộc xong cho mùi nàng dừng hiên bỏ thôi phong tự dừng ai tranh chỉ rụp riêng là mẹ nói bà thế cái đi khai cho mùi nói chung nụ anh cha bây giờ thế cái đi thế cứ it's never happen bà hay xong xuôi mới xong nối tiếp theo vật thổ thiết đào mới có ca cái này ấy nó cứ so tài nơi nông vật tư cảm chịu bao nhiêu tiền ở thế bạn cha về tới trong mùa đất xa vật tư dương cứ ở tâm mình hùng chạ cần hạt tề bạn chẳng cần hạt cứ dương nông châu vì ở vật tư cái bạn cha hai trong mùa nắng thơ sạc thơ ấy cứ bị chớn cứ dương vô vì nhà đất công sập bạn cha bên tai cần hạt mùi đại dương thật bóng ai từ lời hàng nông châu chớn ấy bạn cha vật tay trong mùa nắng ca thơ ca đế cứ bị chớn cứ dương nơi được nông sọc dương chơi dương thùng mạnh đập bay rồi để tha dương support để dương ấy chà của tha đập bay và ca như thua từng ngon kia hay môn năng tranh chim một cả mùi muối ta nà ruột to cái đôi chia cầm ca nghe từng muối sắc xa từ lơ away khác được cha ở đập bay ở từ chỉ mùi năng bài bot phần cầm nết bộ tay cầm chia bao dương bạn chà là sao chỉ cần cầm chia dương phải chụp bón cứ quạt tụi bây chỉ quạt thì say bây chỉ quạt để tha cho chất ca sự kiện mềm té quạt có tiêm tia cho mùi năng đầm lại đá đầm bây giờ quạt để tha vì xong sau cho mùi năng chia cái bộ quạt đấy chà chắc dương sắc sao bị đầm lại đá dương chia dương thằng mấy bắt đầu đầm lại cho bộ quạt cứ xong rồi mình tén bạn chà hơi mốt mưa tơ để ha có ai đã thua giọt ba vì mình sẽ xịp bế vì mình sụp hiệp bế hay có mình đôi thà mình bồ đàn bế đai chấn nè chà bạn bần tay nơi một đo nơi bài chập bọn ní ta à tệ tự chôn bà tờ chỉ tràn ai ai bị đồng lại bàn thích tham vì ai nâng dương ai trô trông rư có đồng lại ca tờ lư à chị vừa cảm ơn dương thông mây nâng bàn bạn chà ấy tớ bài chập bọn ní bà tụ bây chì à lại bộ nhóm cư ở toàn bàn bởi vì ta cư ở toàn rộp profit bàn tì bạn ở toàn rộp chì bạc chùm nành khơi bình lên đôi kê đại quả bạc dù chấn nè bần tay có mình bài mình đây tha bộ dương ai tâm một ba đài chà bộ dương nơi tại tôi bộ dương nơi tại miền kê hai ta bị chùm yến ấy dương nơi tại kết tha là ngày khỏi tới dương nằm miền chùm nô dương nằm miền chùm nằm ca ở ca control ô tô bây chỉ ở patch bón cứ đây tha vì lại lại vì là biểu ra vì dương sớm sớm là bóng bạn chà chẳng tới dương nơi tại ắt nhiều áp ấy thằng tôi một của nhóm khơi tha xã cần dương môi chùm nuốn cứ đôi khi cứ quạt miền ở bất xã cứ quạt miền chùm môi nằng ở bảnh hà bị tập bộ này và tai khỏi mỏi cứ khơi tha bộ quạt ai cho bàn chẳng hay biết thôi ở bộ nhóm cứ ok chẳng bộ quạt ai tự bán dương có thể tự bán này ưu tiên họ đôi chỉ
សហគ្រិនយើងមួយចំនួនដូចជាហាងកាហ្វេដែលតែបងឃើញឃើញថាប្រេមខ្មែរយើងនៅក្នុងស្រុកគឺឃើញថាជោគជ័យច្រើនចាក៏ដូចជាម្ចាស់អាជីវកម្មតែគាត់ជាកូនខ្មែរគឺគាត់ធ្វើអ្វីឲ្យខ្លួនគាត់ឃើញថាឥឡូវគឺគាត់បានចាគឺគាត់បានសមិទ្ធផលចាដែលយើងមើលទៅគឺយើងគិតថាបើគាត់អាចជោគជ័យបានចាអញ្ចឹងថ្ងៃណាគាត់ទៅគឺពួកយើងក៏អាចធ្វើបានដែរបាទហើយអតិថិជនដែលបានទិញសម្លៀកបំពាក់ដែលកែច្នៃដោយកូនខ្មែរយើងហើយនឹងប្រេនដែលជាផលិតផលក្នុងស្រុកហ្នឹងតើគាត់ពេញចិត្តខ្លាំងទេហើយគាត់មានដែរដូចថាផ្ដល់ជាមតិយោបល់មកវិញថាផលិតផលរបស់យើងដូចថាអត់ចាញ់ផលិតផលនៅក្រៅប្រទេសឬក៏អតិថិជនដែលយើងបានលក់ឲ្យគាត់ហើយគាត់ត្រឡប់មករកយើងវិញទេឬក៏ទោះទិញទៅហើយគាត់អត់មកវិញទេបាទចា៎និយាយទៅគឺបច្ចុប្បន្នគឺហាងពួកខ្ញុំគឺមានទាំងខែអាយមនុស្សធំផងហើយកូនក្មេងផងចាហើយខ្ញុំមើលឃើញថាកូនក្មេងគឺជោគជ័យច្រើនដោយសារខ្ញុំមើលឃើញថាភិកច្រើនប៉ាមកដែលគេអត់តែគាត់មកទិញក្អែនៅហាងខ្ញុំគឺភិកច្រើនគឺគាត់ត្រឡប់មកវិញអូបាទចាគាត់ភិកច្រើនគាត់ទិញហើយគាត់ហើយជាមួយខែក្រោយគាត់មកទិញទៀតហើយគាត់អត់សួរតម្លៃច្រើនគាត់ដឹងតម្លៃហ៎ចាគាត់គាត់មកហឺមុតហើយគាត់ឲ្យពួកខ្ញុំជ្រក់ទៅចានេះទីមួយនេះវាលើកទៅចិត្តពួកខ្ញុំដែរហើយទី2គឺពួកខ្ញុំមានជាមួយនឹងការបោះដុំទៅឲ្យខាងខេត្តសៀមរាបចាតែគាត់មាន outlet ខាងធំមួយនៅខាងខេត្តសៀមរាបណាហើយពីច្រើនហាងហ្នឹងគឺពីច្រើនគឺភីប្រទេសគឺគាត់ចូលហើយខ្ញុំមើលឃើញថាសន្ទុះនៃការលក់នៅសៀមរាបគឺវាកើនឡើងដែរវាល្អដោយសារឃើញប្រជាជនចិនពីច្រើនចិនណាដែលគាត់ចូលហាងហ្នឹងហើយប្រទេសគាត់ចាគាត់គ្រប់គ្រងចាហ្នឹងហើយវាជាគេថាលឹកចិត្តវាជាកម្លាំងចិត្តមួយដែរតែធ្វើឲ្យពួកខ្ញុំថាសប្បាយចិត្តបាទជាការពិតបាទដោយសារតែយើងខំប្រឹងប្រែងមកនិយាយទៅគឺវាអាចនិយាយបានថាទី1វាជាផលប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងក៏ពិតមែនក៏ប៉ុន្តែវាផលប្រយោជន៍ធំមួយទៀតនោះគឺស្លាកយីហោបាទប្រេនផលិតផលនៅក្នុងប្រទេសកម្ពុជារបស់យើងតែម្ដងបាទអញ្ចឹងអ្វីដែលយើងបង្កើតមកហើយចាប់ផ្ដើមមានការគ្រប់គ្រងគឺយើងនិយាយថាក៏សប្បាយចិត្តដែរហើយក៏សង្ឃឹមថានឹងមានសន្ទុះបន្តបន្តទៅថ្ងៃខាងមុខទៀតណាបាទចា៎ហើយខ្ញុំស្រឡាញ់មែនតើនៅពេលដែរជាជនយើងរសាឥឡូវហ្នឹងគឺពួកខ្ញុំមានភៀវបដាបដាគាត់ជាយុវវ័យបាទចាគាត់ជាបុគ្គលធ្វើការគាត់តែងឲ្យគាត់ថាបងក្អែបងធ្វើនៅខ្មែរមែនបងមានមើលមានអារម្មណ៍ថាក្អែយើងដូចក្អែនាំចូលអញ្ចឹងដូចថាសក្តានុពលអីដូចថាល្អអីអញ្ចឹងដល់ពេលខ្ញុំលើអញ្ចឹងសប្បាយចិត្តហ្មងចាឲ្យគាត់ថាគាត់ឃើញផ្លាក Made in Cambodia គាត់ឆ្លាញ់គាត់ຕົកផ្លាកហ្នឹងទៀតគាត់ថាបងខ្ញុំឆ្លាញ់ការរចនាក៏ដូចជាការវិខ្ចប់ក្អែបងហើយផ្លាក់ខ្ញុំឆ្លងថា made in Cambodia ដែលសារពីច្រើនគាត់ពាក់ក្អែឬថានាំចូល made in Thailand made in China made in ចឹងទៅហើយដល់ពេលគាត់ឃើញផ្លាក់ made in Cambodia គាត់សប្បាយចិត្តគាត់ថាបងក្អែហ្នឹងគឺពិតជានៅខ្មែរយើងមែនហ៎តែមែនអស់ 100% បើសិនជាថ្ងៃណាគាត់ចង់ visit កន្លែងធ្វើក៏បានគាត់ចង់មកហាងបងផ្ទាល់ចាំខ្ញុំនឹងដូចថាសប្បាយចិត្តនឹងការស្វាគមន៍ពួកគាត់នៅក្នុងការផ្ដល់ជាមួយនឹងបទពិសោធន៍ចាជួយពួកគាត់ហើយសំណួរតាក់ទងនឹងស្តីងគ្នានេះដែរចង់ដឹងថាតាក់ទងជាមួយនឹងការកំណត់តម្លៃការកំណត់តម្លៃហើយនឹងគុណភាពដែលបានចេញលក់ទៅតែយើងត្រូវវិភាគទៅលើអីគេខ្លះហើយថាតើតម្លៃហើយនឹងគុណភាពដែលយើងបានកំណត់ដាក់លក់នៅលើទីផ្សារហ្នឹងវាសមស្របជាមួយនឹងគុណភាពរបស់យើងនឹងឬក៏អត់បានសុំសំណួរមួយសារទៀតចង់និយាយថាតម្លៃដែលយើងបានចេញលក់ហើយនឹងគុណភាពតើវាអាចត្រដំប្រសងជាមួយនឹងផលិតផលពីក្រៅប្រទេសបានទេបាទចា៎និយាយទៅគឺកន្លែងនេះគឺខ្ញុំពិតជា focus មែនតើជាផ្សិតទៅលើគុណភាពមិនមែនថាអង្គតែយើង local យើងដាក់តម្លៃទៀតហើយយើងយកគុណភាពគឺដូចថាវាអត់ល្អគឺខ្ញុំអត់ចង់បានអញ្ចឹងទេព្រោះខ្ញុំចង់បានឲ្យគុណភាពគឺវាទៅជាមួយនឹងនេះបាទតម្លៃសំខាន់គឺគុណភាពទៅមុនបាទចាគេទៅគឺគុណភាពគឺពួកខ្ញុំធ្វើតេសដែរដូចជាឧទាហរណ៍ថាគាត់ភ្ញៀវដែលគាត់ពាក់កាអាដែលគាត់ដូចថាភ្ញៀវថ្មីអញ្ចឹងខ្ញុំសួរថាបងមិនសិនជាបងយកទៅកាអាមានបញ្ហាកាត់ឡើងឬក៏បងមានអារម្មណ៍ថាវាអត់ comfort ឬក៏បងមានអីដូចថាជា comment ណាបងអាចប្រាប់ខ្ញុំបានចាខ្ញុំរីករាយជាមួយនឹងការទទួលនៅ comment ហ្នឹងចាហើយខ្ញុំឃើញថាគាត់ពាក់ហើយខ្ញុំខលទៅសួរពួកគាត់ទៀតគាត់ថាអូនអត់អីទេកាអាបងអាចទួលយកបានព្រោះគាត់ទៅច្រើនថាគាត់យកកាអាពីគេមកពាក់កាអាឲ្យនាំចូលច្រើនអញ្ចឹងណាបងគាត់ថា
ខ្ញុំថាបងចុះក្អែពួកខ្ញុំមិនដាបងអាចទៅយកបានទេយកបានអូនអាចទៅយកបានចាំមើលមានក្អែលើក្រោយចាំប្រាប់គាត់ទៅចាំគាត់ជួយទៅមើលហាងអញ្ចឹងណាបងចាបានចាហើយអាចជម្រាបជូនដល់ប្រិមត្តបានទេថាក្អែនឹងមានម៉ូដអ្វីខ្លះបាទជាប្រភេទយឺតសាច់កណាត់រ៉ូបអីយ៉ាងណាអាចពណ៌នាបានទេបាទអូនិយាយទៅគឺគ្រប់ប្រភេទគ្រប់ប្រភេទហ្មងណាចាគឺយើងមានទាំងសាច់កណាត់ជាយឺតគឺយើងមានជាលក្ខណៈជាកីឡាមានលក្ខណៈជាប៉ាក់ចាប៉ាក់ក៏យើងមានសូឡូក៏យើងមានហើយបែបជាលក្ខណៈអេលេកេនដូចថាឆាឆាដែលគាត់អញ្ជើញទៅរូបជួបរួមកម្មវិធីក៏យើងមានហើយក្អែគាត់គ្មានក៏យើងមានគ្រប់ប្រភេទដែរចាទាំងក្អែគាត់គ្មានគាត់នៅផ្ទះគាត់ពាក់តដាលេងមួយប៉ាម៉ាក់គាត់ weekend អីចឹងទៅគេទៅគឺអខាយហ្មងគេទៅគឺយើងព្យាយាមធ្វើម៉េចដើម្បីឲ្យបំពេញគ្រប់តម្រូវការអតិថិជនបាទហើយមានទាំងសម្លៀកបំពាក់ទាំងនារីទាំងបុរសឬក៏យើងអត់ទាន់មានផ្នែកខាងផ្នែកបុរសទេបាទចាបច្ចុប្បន្នគឺយើង focus ទៅលើនារីច្រើនវាច្រើនភាពគាត់ចូលមកហាងអញ្ចឹងគាត់ថាអូញអត់ឃើញមានក្អែមនោះប្រុសហីហ៎ឃើញតែក្អែហ្វេហ្វេអញ្ចឹងថាប្រុសចាំតិចចាំតិចទេណាព្រោះឥឡូវយើងកំពុងតែព្យាយាមហៅម៉ូតក៏ដូចជាយើងហៅដូចថាធ្វើម៉េចដើម្បីចេញមកគឺឲ្យល្អហ្មងចាអញ្ចឹងខែក្រោយគឺយើងនៅមានចាញ់ជាម៉ូតបរោះហើយចាហើយយើងក៏ប៉ះទូដែរអញ្ចឹងយើងក៏នេះទៅហឹមបាទអញ្ចឹងខែក្រោយនេះគឺនឹងមានម៉ូតបាទសម្រាប់សម្លៀកបំពាក់បរោះដែរបាទមិនមែនតែនៅនារីទេមានហើយបាទបាទអញ្ចឹងគឺរងចាំបាទចាំមើលទាំងអស់គ្នាហើយនឹងចូលរួមបាទគ្រប់ត្រួតផងបាទហើយខ្ញុំបាទផ្ទាល់ហ្នឹងក៏ប្រហែលជានឹងខ្លះទៅជាអតិថិជនរបស់បាទណារត់មួយដែរហើយបាទព្រោះថាការតាមការរៀបរាប់កន្លងមកអំបញ្ញមិញនេះគឺពិតជាគួរចាប់អារម្មណ៍មែនទែនជាពិសេសនោះគឺសូមសរសើរទៅលើនិយាយថាផ្នត់គំនិតនៅក្នុងការបង្កើតនឹងដោយសារតែយើងឃើញប្រទេសគេគេមានផលិតផលរបស់គេហើយហេតុអ្វីក៏យើងមិនមានបាទហើយហ្នឹងហើយបាទអញ្ចឹងបាទបាទអរគុណច្រើនឥឡូវនេះនិយាយថាបានសួរសំណួរជាច្រើនមកហើយតេតងជាមួយនឹងអាជីវកម្មថ្មីបាទរបស់ណារត់ដែលគាត់បានបង្កើតផលិតផលក្នុងស្រុកដែលជាប្រេនរបស់ខ្លួនឯងបាទក៏ចាប់ផ្ដើមលក់ហើយដល់ឡាយចំពោះប្រិមិត្តដែលកំពុងតែទស្សនាការផ្សាយផ្ទាល់នេះបាទមានសំណួរអ្វីបាទចង់សួរទៅដល់បាទភ្ញៀវកិត្តិយសបាទដែលកំពុងតែមានវត្តមាននៅទីនេះអាចចូលរួមជាខមមិនទាំងអស់គ្នាបាទខ្ញុំបាទនឹងធ្វើការអានរាល់ខមមិនទាំងអស់នេះនៅពេលបន្តិចទៀតបាទឥឡូវសូមបន្តទៅកាន់សំណួរមួយទៀតបាទហើយតើនៅបន្ទាប់ពីយើងទទួលបានដូចថាជោគជ័យសន្សំបណ្ដាបណ្ដាបណ្ដាហើយថាតើណារត់មានគម្រោងអ្វីបន្តទៀតទេដើម្បីប្រកួតប្រជែងនៅលើទីផ្សារក៏ដូចជាអាចនឹងថ្ងៃអនាគតតើនៅមានគម្រោងនាំចេញផលិតផលនឹងទៅក្រៅប្រទេសទីផ្សារបរទេសឬក៏អត់បានចា៎យើទៅយើងនាំចេញគឺយើងពិតជាចង់មែនតើព្រោះថាយើងមិនត្រឹមតែចង់ឲ្យខ្មែរថាខ្មែរយើងក៏ស្គាល់ជាមួយនឹងស្លាក់យីហៅយើងគឺចង់ឲ្យបរទេសគឺគាត់បានទទួលស្គាល់ពីស្នាដៃខ្មែរយើងដែរអញ្ចឹងណាអានឹងទី1ហើយទី2ខ្ញុំចង់ឲ្យប្រទេសយើងដូចប្រទេសជិតខាងអញ្ចឹងចាខ្ញុំចង់ឲ្យអាជីវករយើងគេថាខ្ញុំចង់ជួយគាត់ដើម្បីកាត់បន្ថយនៅការដែលគាត់ចេញទៅយកអានៅប្រទេសជិតខាងពីព្រោះថាយើងដឹងស្រាប់ហើយថាចេញទៅថៃឬក៏អីម្ដងគឺមិនស្រួលទេចាយើងត្រូវជិះផ្លូវឆ្ងាយយើងត្រូវការចំណាយយើងក៏អស់ច្រើនដែរបើយើងនិយាយពីភាពប៉ັດចាពេលដែលខ្ញុំទៅថៃម្ដងគឺខ្ញុំឃើញបងប្អូនខ្មែរយើងគឺគាត់យូរអវ៉ាន់ធូនធូនណាចាគាត់ដើរមើលក្អែហើយគាត់ត្រូវចំណាយច្រើនទៀតក្អែគឺសំរុំឲ្យចំណាយក្នុងស្រុកគេពេលទៅខ្មែរយើងចឹងដូចពួកខ្ញុំចឹងប៉ុន្តែគាត់ត្រូវចំណាយទៅលើការយើងជិះពីខ្មែរទៅថៃគាត់ត្រូវជួបផលិបាឬថាគាត់ដឹកជូនទៅមកចាអញ្ចឹងខ្ញុំចង់ជួយគាត់ទោះបីជាមិនបានទាំងអស់ទេគាត់តែខ្ញុំចង់កាត់បន្ថយជាមួយនឹងការដែលគាត់អាចថាទៅថៃទៅប្រទេសអីផ្សេងផ្សេងទៀតចឹងអញ្ចឹងបើគាត់ចង់បានក្អែអូខេពួកយើងមានក្អែជូនពួកគាត់ដើម្បីឲ្យគាត់លក់នៅក្នុងស្រុកចាគាត់បើចាំបាច់ចំណាយពេលហើយក៏ចំណាយពេលពួកគាត់ដែរហើយតម្លៃគឺក៏សមរម្យពួកគាត់អាចទទួលយកបានចាអញ្ចឹងខ្ញុំចង់ឲ្យថ្ងៃក្រោយទៅចង់ឲ្យខ្មែរយើងគឺគាត់ដូចថាងាកមកចាប់អារម្មណ៍ជាមួយនឹងចា local ចាបាទពិតជាល្អមែនតើនេះគឺគេថាជួយសម្រួលទីមួយដល់អាជីវករដែលគាត់ជាអ្នកលក់សម្ភារបំពាក់នៅក្នុងស្រុកយើងផងកុំឲ្យគាត់ចំណាយលុយច្រើនបាទដើម្បីធ្វើដំណើរទៅយកកៅអៅពីក្រៅប្រទេសមកបាទហើយមួយវិញទៀតនោះក៏យើងជួយលើកតម្កើងផលិតផលនៅក្នុងស្រុកយើងក៏ប៉ុន្តែទន្ទឹមនឹងនោះក៏អាស្រ័យទៅលើបងប្អូនប្រជាពលរដ្ឋដែរដោយសារតែឥឡូវនេះដូចថាផ្នែករបស់គាត់គឺនៅ support គ្រប់គ្រងផលិតផលនៅក្រៅស្រុកច្រើននៅឡើយបាទប៉ុន្តែនេះក៏យើងមិនអាចបន្តគាត់បានដែរដោយសារតែពីមុនហាក់បីដូចជាអត់ទាន់មានដូចថាបាទយើងអត់ទាន់មានហើយ
hay có ở toàn miền bắc tây co rồi có mà trả chi vào cam na để qua tới tham miền cầm nết để tha cầu cho nằm bay bằng cao nằm bay để chi được bọc quần anh chứ mà tha có ở quan tro có ở tha bàn tay để sao tại dương để tha ở toàn miền cam sọc sai chả hay có dương ở toàn miền nằm bay để thổi quạt nắng chưa chẹn ở lại và bàn tay nằm bay để dương ai bằng cao trên mũi bàn thay bàn nên là ngày hay ở bờ sông chỉ dương thua tới bàn lõ bàn chụp cháy và ở bằng cao khi chưa chẹn đó quát khi chưa chẹn tha ngày nào mỗi quạt nằng ai để tha nghĩa mà chạm vào lòng và đến không sợ vinh chạy chìa mình khá này bạn bất chìa chạy nhìn con trô chạy bạn bạn con chào mình tên con hay chụp bố phải mặt trong chỗ chìa xâm nữ ấy rồi có ai hãy đọc bây trong bóng cao tài chìa vô cam mùi tìm tì ở miền phát cầm đất ở bây khá ấy trong ban cầm đất đồng bây tờ rốc xì khổ này ấy có ai cho xua bán ác của thay dương mình nghĩ mình là càng đi thay chụp cho mùi nâng để qua chìa xa hạ kênh ở bây comment mình tên bạn xong xuống bỏ cao tính cho bạn การเรียนเรียนจำเนียนยังได้เรียนจำเนียนภายดีไซน์หนึ่งมอสหรือก็เรียนอะไรบ้างแต่การเรียนยมซ่องเละจ่ายยมเรียนนังเละในมอต้นบ้างจ่ายเยอะก็คืออ้อมเป็นจำเนียนข้างดีไซน์มองปัตย์สไลน์บ้างตั้งปีตุ้ยมอสจะจัดใบชายประดับให้จะจัดกระไอข้อไปเกลือหอยบ้างจะมาแพ้นังสารดื้อเองจังนะให้ยมแต่สไลน์ข้างฟิลเปียพร้อมพิเชิมหรือใส่ยังก็จะจัดเมคอัพเองยังแต่วันโยมก็คือ make up อัศวินมาในมาแต่ก็จัดกับไอ้ยังแต่วิปกุบฟอร์มคนเดียวจมวยหนึ่งนี่เพราะก็ไปทายครูนายไปทายไปเถื่อนหนึ่งก็จะวีสไลน์เนาะบ้านจ้ะไอ้ดำต้นไอ้นั่งตะโบงไอ้นั่งคือลุยแต่กันคอมซ้อมเหมือนไอ้ที่ก่อนอย่างนั้นอะไรบ้างจ้ะยังแต่ครูนายคลาหอยบานเนาะนักแจ๊กก็ช่วยคลาจังแต่จ้ะวิปกุบฟอร์มให้ยมสัญญาเหมือนปุกอัดจังนะให้ตะโบงปามาก็อัศวินชื่อได้ปัตย์พี่ยมประโยชน์กอดให้กอดกอดช่วยยมกลาดได้กอดเจ้ากอดเจ้ากอดคลิงโกนจังได้กอดเจ้ากอดกอดช่วยยมให้ยมกอดบางท่าประได้ยังรบไปมุนไปมุนมาจังกุบซ้ำโจ้ให้ดอกใบยังตกจมูกนั่งจับดำนาการรับไปเฉพาะนั่งบาทอมาได้บาการจับดำพลิ้มคือยังอะไรจุกใจบางพลิ้มเองทอมาได้ยังเตอร์การจมนายต้นบานดอกใบตรงตือระหดบานยังยังไอตุกตุลบานมาได้ได้ทานได้ได้ระลุนทอมาได้ที่น้องบานจ้าจ้าไอเวลาคือก็ได้ที่ยังไอตะหมกบานบานไอเป็นเจ้าดอกบอมปอนปริมาตรของปงตุสนาติดเต้บาหางนั่งเดิมมาดมหน้าบาไทยเลยกับไหลหน้าไอมินลูกไอคลายจังบานดอกใบกอดติงบานจ้าอย่างที่เอาแหละนั่นคือยังเลยกระดิ่งร้องใช่ยังบัดซึ่งยังจอปีเพลย์เปอร์เซ็นต์ด้วยมั้งคือเพลย์สะปอนรอบใช่เพลย์มารอยสายเบย์จัดในจัดในอังกาเอฟอังผัดมุกปอไฮไลท์ใช่จังยังในเลือกนอทมเต้สัวยี่ต้าเพลย์ยังบอกตาตัวตุ้งปุ้งใช่ใช่ในสัวรอยใช่สัวยี่ต้าเบย์ยังจีเป็นนิดเท่าไปจีตัดนิดตีได้บ้านให้มีอะไรตู้ซับไอ้สำหรับตัวเนี่ยตอนน้องไอ้เจ๊บ้านมีบัตรเซ็นจะบองโอนกอดได้ทำให้จังหวะโดยที่จังดังปีกาไอ้กุญงคือไอ้คอมาเลยยมตอนรุ่นบ้านโซนแบบมวยหกปมบุ้นแปดปมบุ้นแปดปมบุ้นให้ประตูใบเจี๊ยกอดแทงยมจังดังเหงื่อไอ้ยมจังดังจังสกฟ้าปีคางคางกรมคางคางปุยงจ้าโอเคยมโอเพนเหมือนเต้นจ้าก็จองปุยงจ่ายเหมือนเลยจมวันนั่งบักเศร้าเตียงปลาเจี๊ยดังจุกเจี๊ยยมเรียดเดียวจมวันนั่งฟ้ากลมปุกกวนบ้านอาคนหลังนี้สมมือคอมเมนต์บอกประเด็นเหมือนยังมุ้ยบ้านบอลตะกู้ก็สุดท้ายตาประเด็นนั่งชมวัยบ้านคือประเด็นดักโลบ้านจ้าดักโลดีแต่ยังซองเลยคือดีเอเอลโอบ้านบ้านจังคือแบรนด์ดาร์คโลนั่งจีบผลิตภัณฑ์ในขนมสตรอกบาร์บอยยืงบาร์เตียงมอสสมเด็จองเปียกโดยจีโรงจ่ามังการตัวแต่มาดองบาร์ในขนมสตรอกยืงมาร้อยเปอร์ร้อยมองบาร์อ๋อคนจราจรโดยสารแต่เปเปอร์ลีโดยตาเกี่ยวกับการมาดองตีมินจับได้นะบาร์ตาจงกร้อยบาร์นารวัตบาร์มีนจีเปียบปัจจุบันดำใบจ่าดำเลยแต่ตอนบาร์ตรีมันตัวสิกจนได้กำปองแต่ตุสนะด้วยก็กระทาจังมีนเอาไว้จังใจดำเลยจีบอบปีสาวจงกร้อยแต่ตอนปุกก็ได้กระพงเตตุสนะส่งเจอมาจ้าชื่อตะบงยมก็ส่งออกก้นตะดอเตจนตะโคลตะออกได้กอบานคอมโทรยืมปีดามของมันตอนไงนี่จ้าให้ออกก้นปุกกอดบ่ส่งจีออกปุกกอดเตก็ปุกยมออกเป็นพลังจันนังกาปตอตะหมกได้จ้าให้ติปีย่อมก็จองได้ท่าเอาไอ้ชนขมายืมกอดคอมโทรจุบไปนังลุยคอยืมจ้าก็เงี่ยมาคอมโทรจุบมาทำไมกดขมายจากบัตรเซ็นจะอุตส่าห์ทายกวาดเคยได้ทานหรือบอกโดยที่นี่ให้คุณเพียบหายที่นี้มือทวนในประเทศแข็งมือทวนในขนมซอสก็ได้สารบอมปลอกกาปลาปลาขนมโซยืนสารได้ทานสารบอมนะจากบัตรกวาดล้อ
ចាសូមដោយថាគាត់ជួយគ្រប់គ្រងដើម្បីឲ្យដោយថាក្មេងៗជំនាន់ក្រោយគាត់ដោយថាតែគាត់ចង់បង្កើតខ្លួនឯងគាត់ចង់មានជា friend គាត់ចង់បង្កើតជា brand ខ្លួនឯងគឺគាត់មានកម្លាំងចិត្តក្នុងការធ្វើចាហើយខ្ញុំក៏នឹងព្យាយាមធ្វើយ៉ាងម៉េចដើម្បីឲ្យដោយថាកូនខ្មែរយើងគាត់ថាព្យាយាមធ្វើដោយថាជា role model ណាដើម្បីថាឲ្យក្មេងៗជំនាន់ក្រោយគាត់ក៏ចង់ធ្វើគឺគាត់មើលឃើញថាអូខេនេះឃើញ fashion នេះក្នុងស្រុកគាត់ធ្វើបានអញ្ចឹងគាត់ចង់ធ្វើដែរអូខេខ្ញុំពិតជាចង់ធ្វើជាអញ្ចឹងមែនចាបាទហើយក៏សង្ឃឹមបាទសំណងពោដល់បងប្អូនទាំងអស់គ្នាដូចថាឥឡូវនេះគឺយើងមានចាប់ផ្ដើមមានដូចថាយុវវ័យបាទយុវជនបាទវ័យក្មេងដូចជាណារដ្ឋបាទគឺគាត់មានគំនិតបាទនៅក្នុងការបង្កើតនៅអ្វីដែលថ្មីសម្រាប់ប្រទេសកម្ពុជារបស់យើងក៏ដូចជាដើម្បីប្រកួតប្រជែងនៅលើទីផ្សារអញ្ចឹងឆ្លើយតបជាមួយនឹងការខិតខំប្រឹងប្រែងពីយុវតីដ៏វ័យក្មេងមែនទែនហើយគាត់មានគំនិតដូចថាគំនិតជាសហគ្រិនដ៏ចាស់ទុំមួយបាទសង្ឃឹមថាការឆ្លើយតបមកវិញនៅការគ្រប់គ្រងការជួយលើកទឹកចិត្តទាំងអស់គ្នាបាទដើម្បីឲ្យបាទយុវជនដទៃទៀតហ៊ានក្រោកឈរឡើងមកកើតនៅអ្វីដែលថ្មីមិនថាតែនៅលើវិស័យ fashion ហ្នឹងទេបាទដូចជាទៅលើគ្រប់វិស័យបាទទៅលើផ្នែកអាហារក្តីឬក៏ផ្នែកភេសជ្ជៈក្តីបាទហ្នឹងហើយបើសិនជាយើងមានការគ្រប់គ្រងអ្វីដែលជារបស់ខ្មែរខ្លួនឯងខ្ញុំជឿជាក់ថាមួយគាត់ជោគជ័យទី2គឺគាត់ចង់បន្តទៅទៀតហើយបាទអញ្ចឹងកាលណាដែលយុវជនរបស់យើងគាត់ចាប់ផ្ដើមក្រោកឈរពីម្នាក់ទៅម្នាក់ខ្ញុំជឿជាក់ថានៅថ្ងៃណាគាត់កម្ពុជាយើងគឺពោពេញទៅដោយផលិតផលដែលជារបស់ខ្លួនឯងហើយយើងនឹងអាចកាត់បន្ថយការនាំចូលពីបរទេសផងដែរបាទចា៎ហើយមួយទៀតយើងក៏រួមចំណែកជួយសេដ្ឋកិច្ចយើងគឺរីកចម្រើនចា៎ហើយក៏ដូចជាផ្ដល់ឱកាសការងារទៅដល់បងប្អូនខ្មែរយើងបាទគឺមិនចាំបាច់ថាត្រូវចំណាក់ស្រុកទៅប្រទេសក្រៅគឺអត់ទេកាលណាយើងមានការងារច្រើនយើងមានសមត្ថផលច្រើនយើងមានការគ្រប់គ្រងច្រើនអញ្ចឹងជាជនយើងគឺកាន់តែមានការងារច្រើនហើយកាន់តែមានភាពច្នៃប្រឌិតទៅមុខរហូតបាទត្រឹមត្រូវបាទទន្ទឹមនឹងយើងបានជួយជំរុញឲ្យផលិតផលឬក៏បាទសេដ្ឋកិច្ចយើងរីកចម្រើនទន្ទឹមនឹងនោះក៏បាទប្រាក់ចំណូលរបស់យើងគឺអត់ចង់និយាយថាយើងអត់បែងចែកទេណាបាទបាទនឹងឲ្យប្រាក់ចំណូលរបស់យើងគឺនៅលើដៃប្រជាជនកម្ពុជារបស់យើងនឹងខ្លួនឯងនឹងតែម្ដងបាទអរគុណជាពិសេសបាទហើយក៏អរគុណចំពោះបាទណារដ្ឋដូចគ្នាបាទអរគុណដែលបានផ្ដល់លិខិតជាវត្តមានជាលើកទី2សម្រាប់កម្មវិធីបាទ30 Daily Talk ឬជាលើកមុននោះគឺបានជួបនៅក្នុងកម្មវិធីបាទ Cafe Time បាទជួប Coffee Time បាទជាមួយនឹងបងមីសនសធិរីបាទឥឡូវនេះគឺបានជួបវិថាជាមួយនឹងខ្ញុំបាទវិញបាទអរគុណហើយដោយសារតែពេលវេលាគឺបានមកដល់ទីបញ្ចប់ហើយអរគុណជាពិសេសចំពោះប្រិមិត្តដែលបានទស្សនាហើយយើងនឹងមកជួបគ្នាសាជាថ្មីបាទជាមួយនឹងវត្តមានវិក្មិនថ្មីថ្មីជាបន្តទៀតបាទខណៈនេះខ្ញុំចន្ទរត់រួមជាមួយនឹងណារ៉ាសូមអរគុណនិងសូមជម្រាបលាចា៎